សូមអនុមោទនាចាប់ផ្ដើមពីនោះស្ដាប់ព្រះធម៌ទេសនានមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវៈតោអរហតោសម្មាសម្ពុទ្ធស្សៈទូលព្រះបង្គំខ្ញុំព្រះករុណាសូមនមស្ការចំពោះប្រជុំចភគវ័នអរហន្តមនីសម្មាសម្ពុទ្ធព្រមទាំងព្រះសទ្ធម្មនិងព្រះអរិយសង្ឃដោយត្រៃរតនប្រណាមបទនមស្ការត្រឹមតែប៉ុណ្ណេះក្រាបសំពះនមស្ការចំពោះសម្តេចព្រះសង្ឃរាជទាំងពីរគណៈជាទីគោរពសក្ការៈដ៏ពងពូក្រាបសំពះនមស្ការចំពោះសម្តេចព្រះសង្ឃនាយកសម្តេចព្រះសង្ឃនាយករងសម្តេចព្រះរាជាគណៈគ្រប់ឋានានុក្រម
ក្រាបសំពះនមស្ការចំពោះព្រះមេគួនព្រះសហការីគួនក្រាបសំពះនមស្ការចំពោះព្រះអនុគុណព្រះសហការីអនុគុណក្រាបសំពះនមស្ការចំពោះព្រះគ្រូចារិកាព្រះគ្រូសោតឆ្វេងស្ដាំព្រះធិរៈគ្រប់គ្រប់ព្រះអង្គទាំងអស់នមស្ការធ្វើសេចក្តីរាប់អានចំពោះអ្នកវគ្គភិក្ខុនិងសាមណេរចម្រើនពរសម្តេចឯកឧត្តមលោកជំទាវសាធុសពបរោះស្រីប្រុសគ្រប់រូបជាពិសេសម្ចាស់ដើមទានប្រធានដើមបុណ្យនិងសពបរោះស្រីប្រុសដែលមានវត្តមាននៅនឹងបញ្ញនិវេសនដ្ឋានគ្រប់រូបថ្ងៃនេះទូលព្រះបង្គំខ្ញុំព្រះករុណាអាត្មាភាពមានឱកាសសម្ដែងព្រះសទ្ធម្មវិសេសទេសនានៅក្នុងកម្មវិធីបុណ្យតក្កិណានុបទានគម្រប7ថ្ងៃឧទ្ទិសកុសលផលបុណ្យជូនដល់ឧបាសិកាហូនហ៊ុនដែលបានបាក់បែកចែកឋានលះលោកទៅកាន់បរលោកក្នុងមុខកាលពីថ្ងៃអង្គារ3កើតខ្នើតខែស្រាបឆ្នាំចសង្គ្រឹតស័កពុទ្ធសករាជ2562ត្រូវសម័យថ្ងៃទី14ខែសីហាឆ្នាំ2018វេលាម៉ោង 9:20 នាទីយប់ក្នុងជនមយុ72ឆ្នាំពិធីបុណ្យតក្កិណានុបទានប្រពធ្វើនៅបញ្ញនិវេសនដ្ឋានភូមិស្លាបក្តោងឃុំជប់ស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំទឹកដីនៃព្រះរាជាណាចក្រកម្ពុជាពិធីបុណ្យនេះប្រព្រឹត្តទៅនៅថ្ងៃអាទិត្យ8កើតខ្នើតខែស្រាបឆ្នាំចសង្គ្រឹតស័កពុទ្ធសករាជ2562ត្រូវនឹងសម័យថ្ងៃទី19ខែសីហាឆ្នាំ2018លោកអ្នកសពបរោះស្រីប្រុសអ្នកគោរពជឿកាន់ព្រះពុទ្ធសាសនាទាំងអស់សពបរោះស្រីប្រុសទាំងអស់គ្នាដែលនៅឆ្ងាយនិងនៅជិតទទួលបានសំឡេងនៃការជម្រាបជូនតាមរយៈឧគ្ឃោសនៈស័ព្ទរបស់ញោមម្ចាស់តំណាងឲ្យម្ចាស់ដើមទានប្រធានដើមបុណ្យថាថ្ងៃនេះជាថ្ងៃនៃពិធីបុណ្យតក្កិណានុបទានដែលកូនចៅរបស់ឧបាសិកាហ៊ុនរបស់លោកតិឆេងបំពេញនៅសេចក្តីល្អគឺកាន់ទុកប្រពនៅពិធីបុណ្យឧទ្ទិសផលឧទ្ទិសមហាកុសលជូនដល់បុព្វការីជនញាតិកាសាច់សាលហិតរបស់ខ្លួនអស់លោកអ្នកសពបរោះស្រីប្រុសក្មេងចាស់គ្រប់វ័យវត្តនីការកាលបលឺការជម្រាបឬក៏ការគោរពជូនដំណឹងហើយអស់លោកអ្នកសពបរោះក៏អញ្ជើញមកជាបណ្ដើបណ្ដើអស់លោកអ្នកខ្លះអញ្ជើញមកតាំងតែអំពីព្រឹកអស់លោកអ្នកខ្លះក៏ទើបតែអញ្ជើញមកអស់លោកអ្នកខ្លះក៏ធ្វើដំណើរជាបណ្ដើបណ្ដើមកលោកអ្នកសពបរោះស្រីប្រុសអ្នកគោរពជឿកាន់ពុទ្ធសាសនាទាំងអស់ដោយថ្ងៃនេះជាថ្ងៃឧបោសថសិលថ្ងៃនេះជាថ្ងៃឧបោសថសិលជាថ្ងៃដែលលោកយាយលោកតាជាថ្ងៃឧបាសកឧបាសិកាសមាទានកាន់យកព្រះត្រៃសរណគមមួយអន្លើដោយសិលជាថ្ងៃដែលអស់លោកអ្នកសពបរោះលះនៅអំពើអាក្រក់ចាប់យកនៅអំពើល្អលះនៅអកុសលចាប់យកនៅកម្មជាកុសលលះយកលះកាត់នៅទុច្ចរិតទាំង3ចាប់យកនៅសុចរិតទាំង3អស់លោកអ្នកសាធុសពបរោះស្រីប្រុសអ្នកគោរពជឿកាន់ពុទ្ធសាសនាទាំងឡាយលោកអ្នកសពបរោះ
ដែលជាអ្នកសមាទានកាន់យកព្រះត្រៃសរណគមមួយអលើដោយសិលឬក៏ជាអ្នកសមាទានសិលជួនជាសពបរោះស្រីប្រុសគ្រប់រូបញ៉ាំងសេចក្តីល្អឲ្យកើតប្រោមញ៉ាំងឧបោសថឲ្យមានពលានុភាពឲ្យមានកម្លាំងខ្លាំងក្លាសពបរោះស្រីប្រុសត្រូវបំពេញទៅតាមកាលដ៏សមគួរនៃកាលឧបោសថទាំង3គឺកាលស្ដាប់ធម៌នឹងមាន1កាលសន្ទនាធម៌នឹងមាន1និងកាលអប់រំចិត្តនឹងមាន1ស្ដាប់ធម៌ស្ដាប់ពាក្យសប្បុរសសន្ទនាធម៌គឺរុករកស្វែងរកនៅការចេះដឹងក្រែងលោកមានពាក្យឬមួយក៏មានអត្ថសេចក្តីឯណានេះមួយដែលខ្លួនពុំទាន់យល់ជ្រួតជ្រាបជជែកដេញដោលរុករកឬមួយក៏រំលឹកគ្នាទៅវិញទៅមកដើម្បីបានចេះចាំចំណាំគោរពប្រព្រឹត្តប្រតិបត្តិអនុវត្តទៅតាមគោលវិធីដែលខ្លួនកំពុងតែប្រព្រឹត្តប្រតិបត្តិជាប់ជារៀងរាល់ថ្ងៃកុំឲ្យរវាតឃ្លាតចាកពុទ្ធវចនៈរវាតឃ្លាតចាកនៅការប្រព្រឹត្តប្រតិបត្តិរបស់ខ្លួនសពបរោះស្រីប្រុសត្រិះរិះពិចារណាយោងទៅតាមឯកសារនឹងស្ដាប់បង្គាប់គ្រូណែនាំដាស់តឿនក្រើនរំលឹកផងសពបរោះស្រីប្រុសក៏ទទួលបានផលទៅនេះខុសទេនេះត្រឹមត្រូវលះបង់នៅភាពមិនត្រឹមត្រូវទទួលយកឬក៏រក្សានៅភាពត្រឹមត្រូវនេះហើយគឺជាឧបាសកល្អនេះហើយគឺជាឧបាសិកាល្អដល់ទៅកូនល្អក៏ដូចគ្នាកូនល្អស្ដាប់ដំបូន្មានលោកឪពុកអ្នកម្ដាយក៏ប៉ុន្តែដើម្បីคลายទៅជាកូនល្អព្រោះមានសមាសធាតពីកំណើតរបស់វាគឺមានបុណ្យកុសលនឹងជួយឧបត្ថម្ភដែលលោកអ្នកប្រាជ្ញទាំងឡាយតើកូនល្អគឺជាកូនអតិជាតបុត្រមានបច្ច័យនឹងជួយឧបត្ថម្ភតាំងតែអំពីកំណើតមកដល់សិក្សារៀនសូត្រប្រព្រឹត្តប្រតិបត្តិស្ដាប់គេស្ដាប់ឯងខ្លះខ្លះបន្ថែមទៀតទៅជាមនុស្សល្អមែនតែនតែម្ដងទៅជាមនុស្សល្អមែនតែនតែម្ដងតែប្រសិនបើខ្វះធនធានខ្វះសម្បត្តិបុណ្យពីអតីតមកវាទោះជាជួយដាស់តឿនក្រើនរំលឹកជួយជ្រោមជ្រែងយ៉ាងណាយ៉ាងណាក៏ដោយក៏នៅតែមិនដូចបំណងពងប្រាថ្នាមិនដូចការចង់បានរបស់ខ្លួនដូច្នោះរឿងទាំងអស់នៅក្នុងលោកនេះយើងមិនអាចចេះតែទៅតាមចង់របស់យើងបាននោះទេយើងធ្វើបានប្រពន្ធណាយើងក៏ទទួលយកប្រពន្ធនោះទៅរឿងទាំងអស់ក្នុងលោកនេះយើងមិនអាចចង់ឲ្យដូចចិត្តយើងឬមួយក៏ចង់ឲ្យអ្នកដតីដូចយើងចង់ឲ្យយើងដូចអ្នកដតីមិនអាចទៅរួចទេអស់លោកអ្នកសាធុសពបរោះពុទ្ធបរិស័ទស្រីប្រុសអ្នកគោរពជឿកាន់ពុទ្ធសាសនាទាំងឡាយមនុស្សមានបុណ្យជាផៅពួងមានបុណ្យជាមរតកមានបុណ្យជាទាយាទមានបុណ្យជាសម្បត្តិរបស់ខ្លួនបុណ្យនេះចាត់ចែងរៀបចំបុគ្គលប្រុសស្រីរៀងរាល់រូបទីផ្សេងផ្សេងរួចជាស្រេចមកហើយរួចជាស្រេចមកហើយដូច្នោះយើងចង់ឲ្យផ្សេងដោយឡែកអំពីនេះក៏មិនអាចទៅរួចដែរក៏មិនអាចទៅរួចដែរ
អស់លោកអ្នកសាធុសពបរោះពុទ្ធបរិស័ទស្រីប្រុសអ្នកគោរពជឿកាន់ព្រះពុទ្ធសាសនាគ្រប់រូបអស់លោកអ្នកមានចិត្តបុណ្យទាំងឡាយជាពិសេសកូនចៅស្រីប្រុសគ្រប់រូបកំពុងតែមានទុក្ខយ៉ាងក្រៀមក្រំដោយអ្នកម្ដាយដោយជីដូនរបស់ខ្លួនបានឃ្លាតឆ្ងាយអំពីខ្លួនហើយការឃ្លាតឆ្ងាយនេះมันមានឱកាសឬមួយក៏มันមានថ្ងៃជួបគ្នាទេក្នុងមួយអត្តភាពនេះបើកណាជួបរឿងនេះម្ដងហើយមានតែអត្តភាពឬមួយក៏ជាតិក្រោយទៀតទើបយើងមានឱកាសជួបគ្នាសារជាថ្មីទៀតតែនៅក្នុងអត្តភាពនេះនៅក្នុងជាតិនេះអស់ហើយអស់លោកអ្នកសាធុសពបរោះពុទ្ធបរិស័ទស្រីប្រុសអ្នកគោរពជឿកាន់ព្រះពុទ្ធសាសនាទាំងឡាយអាចយើងទៅមុនគាត់អាចគាត់ទៅមុនយើងអាចកូនយើងទៅមុនយើងអាចប្រពន្ធទៅមុនប្តីអាចប្តីទៅមុនប្រពន្ធអាចឪពុកម្តាយទៅមុនកូនចៅអាចកូនចៅទៅមុនឪពុកម្តាយរឿងនេះมันបានកំណត់ទេអាស្រ័យទៅលើបុណ្យអាស្រ័យទៅលើកុសលរបស់សត្វដែលបានកសាងសន្សំដោយខ្លួនឯងដែលបានកសាងសន្សំដោយខ្លួនឯងសត្វតនិកោទាំងឡាយណាมันបៀតបៀនជីវិតมันបៀតបៀនសត្វมันសម្លាប់សត្វជាអ្នកអនុជួននោះនោះឯងមានអាយុវែងមានសេចក្តីសុខច្រើនជាអ្នកអនុជួនណាចូលចិត្តធ្វើនៅសេចក្តីល្អជាអ្នកអនុជួននោះឯងសបូរសបាយដោយភោគៈសម្បត្តិជាអ្នកអនុជួនទាំងឡាយណាមិនបៀតបៀនកូនប្រពន្ធប្តីសីរបស់អ្នកដទៃជាអ្នកអនុជួននោះនោះឯងមានសិលល្អមានសិលធម៌ល្អគេគោរពកោតខ្លាចក្រុមគ្រួសាររបស់ខ្លួនមានសិលធម៌ល្អមនុស្សប្រុសស្រីគ្រប់រូបឬមួយក៏មនុស្សប្រុសស្រីណាមានកិរិយាមារយាទដ៏ល្អពោលនៅពាក្យពិតពោលនៅពាក្យល្អពោលនៅពាក្យសប្បុរសមនុស្សប្រុសស្រីនោះនោះឯងក៏មានសន្តានល្អមានគេគោរពមានគេឲ្យតម្លៃរួចផុតអំពីការចោទប្រកាន់រួចផុតអំពីការបៀតបៀនដោយពាក្យសម្ដីពីសំណាក់នៃអ្នកផងទាំងពួងជាអ្នកនុជួនណាមិនបរិភោគទឹកស្រវឹងគ្រឿងញៀនជាអ្នកនុជួននោះឯងមានបញ្ញាប្រកបដោយសមាទិដ្ឋិនេះជាបុណ្យកុសលដែលសัตว์កសាងសន្សំហើយទទួលបានទៅតាមលទ្ធផលឬមួយក៏ទៅតាមពូជដើមដូច្នោះហើយរឿងកូនទៅមុនម្ដាយឬក៏ឪពុកឬមួយក៏ប្តីទៅមុនប្រពន្ធប្រពន្ធទៅមុនប្តីបងទៅមុនប្អូនប្អូនទៅមុនបងมันអាចធ្វើការខិតខាំងរាំងខ្ទប់បានទេពីព្រោះយើងទាំងអស់គ្នារស់នៅក្នុងសេចក្តីស្លាប់ដូចទៅនឹងគ្នាហើយការស្លាប់នេះมันអាចកន្លងសត្វណាមួយបានឡើយมันអាចកន្លងសត្វណាមួយឡើយដូចជាពុទ្ធគាថាបានសំដែងសរបញ្ជាក់ថាសัพពេសត្តាមរិសន្តិមរណន្តังហិជីវិតังយថាកម្មังកមិសន្តិបញ្ញាបាបផលូបគេនិរយังបាបកមន្តាបញ្ញកម្មាចសុគតំលោកប្រាប់ថាសត្វទាំងឡាយទៀងតែនឹងស្លាប់គ្រប់គ្នាព្រោះថាជីវិតរបស់សត្វទាំងឡាយសុទ្ធតែមានសេចក្តីស្លាប់នៅខាងចុងបំផុតគ្រប់ប្រាណគឺខាងចុងនៃការរស់ត្រូវតែស្លាប់គ្រប់ប្រាណហើយលោករំលឹកថាបើយើងត្រូវស្លាប់យ៉ាងនេះចូលជានិនុជនទាំងឡាយកុំស្លាប់ជាមួយនឹងអំពើអាក្រក់ចូលនាំគ្នាស្លាប់ជាមួយនឹងអំពើល្អមិនបានជាលោកអ្នកប្រាជ្ញទាំងឡាយមានប្រពុតជាដើម
រំលឹកជានិនុជនទាំងឡាយឲ្យស្លាប់ជាមួយនឹងអំពើល្អកុំឲ្យស្លាប់ជាមួយនឹងអំពើអាក្រក់ពីព្រោះបានស្លាប់ជាមួយនឹងអំពើល្អអំពើល្អជួយឧបត្ថម្ភជានិនុជនឬក៏អ្នកល្អនោះឲ្យមានឱកាសកើតជាមនុស្សកើតក្នុងសុគតិវលោកហើយមានឱកាសរួចរំដោះចាក់ទុកទាំងពួងក្នុងកាលជាទីបំផុតនៃជាតិជាជាពំខានឡើយនឹងហើយបានជាលោកអ្នកប្រាជ្ញទាំងឡាយមានប្រពុតជាដើមរំលឹកដាស់តឿនថាសូមឲ្យស្លាប់ជាមួយនឹងអំពើល្អកុំឲ្យស្លាប់ជាមួយនឹងអំពើអាក្រក់ហើយចុះបើស្លាប់ជាមួយនឹងអំពើអាក្រក់តើអំពើអាក្រក់នឹងនាំសត្វទៅឯណាវិញប្រសិនបើស្លាប់ជាមួយនឹងអំពើអាក្រក់ក្រោយអំពីជោគតិក្រោយអំពីស្លាប់ទៅអំពើអាក្រក់នាំសត្វទៅអបាយភូមិទៅអបាយភូមិទៅទីណាទៅនរកទៅប្រេតទៅតិរិឆានទៅអសុរកាយនេះជាទីកន្លែងរងចាំទទួលឬក៏ជាទីកន្លែងទុកដាក់សត្វដែលប្រព្រឹត្តឬមួយក៏សត្វដែលធ្វើនៅអំពើអាក្រក់អស់លោកអ្នកសាធុសពបរោះស្រីប្រុសអ្នកគោរពជឿកាន់ព្រះពុទ្ធសាសនាគ្រប់គ្នាសេចក្តីទុកដ៏ក្រៀមក្រំដែលកូនចៅស្រីប្រុសរបស់ឧបាសិកាហ៊ុនកំពុងតែមានទុកយ៉ាងក្រៀមក្រំនេះដោយភាពខ្លោចផ្សាបែកបាក់ម្ដាយបែកបាក់ជីដូនកំពុងតែនឹករលឹកដល់លោកអ្នកដ៏មានគុណហើយបានដឹងយ៉ាងប្រកបជាក់ថាការបែកបាក់នេះមិនមានឱកាសជួបគ្នាជាបន្តទៅទៀតដូច្នោះហើយបានជាភាពស្ងោចស្ងោឬមួយក៏ការនឹករលឹករបស់ខ្លួនមានទំហំធំធេងតែទោះជាធំឬតូចខ្លាំងឬមួយក៏ខ្សោយក៏ក្រន់តែជាការបញ្ជាក់ក្នុងចិត្តសន្តានរបស់អស់លោកអ្នកសាធុសពបរោះស្រីប្រុសអ្នកគោរពជឿកាន់ព្រះពុទ្ធសាសនាធាតពិតជាក់ស្ដែងបុគ្គលអ្នកលះលោកនេះទៅកាន់ប្រាក់លោកក្មុកឥតបានដឹងថាយើងកំពុងតែសោកសៅខ្សឹកខ្សួលអួលអកន្ទុកន្ទិញឬមួយក៏នឹករលឹកចំពោះគាត់ឡើយពីព្រោះអីពីព្រោះបុគ្គលអ្នកលះលោកនេះទៅកាន់ប្រាក់លោកក្មុកមានភ្នែកមើលយើងលែងឃើញហើយមានត្រជាស្ដាប់យើងលែងឮហើយមានច្រមុះលែងមានដង្ហើមហើយមានមាត់លែងបរិភពអវ័យកើតហើយមានកាយលែងដឹងក្តៅត្រជាហើយលែងមានវិញ្ញាណលែងមានចិត្តអាស្រ័យជាមួយនឹងរូបរាងកាយនេះហើយដូច្នោះគាត់លែងដឹងអវ័យដែលយើងទាំងអស់គ្នាយំសោកសឹកសួលអួលអកន្ទុកន្ទិញរៀបរាប់សពគ្រប់ប្រការគាត់លែងដឹងពីព្រោះអីគាត់បាត់បង់នៅរបស់ដូចបានរៀបរាប់ខាងលើនេះហើយអស់លោកអ្នកសាធុសពបរោះពុទ្ធបរិស័ទស្រីប្រុសអ្នកគោរពជឿកាន់ព្រះពុទ្ធសាសនាទាំងឡាយត្បិតឡើយតែគាត់មិនដឹងនៅអំពើល្អដែលយើងបានបំពេញធ្វើក៏ប៉ុន្តែទឹកចិត្តកតញ្ញូកតវេទិតាដែលកូនប្រុសកូនស្រីគោរពនៅគុណរបស់លោកអ្នកដ៏មានគុណដោយជាញោមម្ចាស់ធ្វើបទុកថាមុនការសម្ដែងបធរទេសនាគុណពោពោះគុណបង្កើតគុណរក្សាគុណធ្វើនៅពលីកម្មសពគ្រប់បែបយ៉ាងទាំងអស់ចំពោះកូនគុណបំណាច់ទាំងអស់នេះมันអាចឲ្យកូនប្រុសកូនស្រីចៅប្រុសចៅស្រីបំភ្លេចនៅគុណឧបការៈគុណនោះបានមួយយ៉ាងគោរពទៅតាមប្រពៃណីទំនៀមទម្លាប់មួយយ៉ាងនឹករលឹកចំពោះលោកអ្នកដ៏មានគុណពីព្រោះខ្លួនគុខ្លួនបានកើតអំពីលោកអ្នកដ៏មានគុណមួយយ៉ាងទៀត
ញ៉ាំងនៅសេចក្តីល្អដើម្បីរក្សារក្សាទុកសម្រាប់ខ្លួនឯងផងក៏ញ៉ាំងពិធីបុណ្យឲ្យកើតមានដោយជាក្នុងឱកាសនេះឡើងអស់លោកអ្នកមានចិត្តបុណ្យគ្រប់គ្រប់រូបទាំងអស់ជាកូនជាចៅស្រីប្រុសគ្រប់គ្រប់រូបសពបរោះស្រីប្រុសមានសេចក្តីជ្រះថ្លាមានសេចក្តីល្អបូជាគុណគឺមានកតញ្ញូកតវេទិតាចំពោះលោកអ្នកដ៏មានគុណបំពេញកងការមហាកុសលក្នុងឱកាសនេះបុណ្យកុសលក្នុងឱកាសនេះកាលបើកូនចៅស្រីប្រុសគ្រប់រូបចង់ឲ្យបុណ្យកុសលនេះបានសម្រេចដល់បុព្វការីជួនញាតិការសាច់សាលហិតរបស់ខ្លួនចូលកូនចៅស្រីប្រុសទាំងអស់គ្នាញ៉ាំងសេចក្តីល្អក្នុងចិត្តសន្តានរបស់ខ្លួនឲ្យបានកើតជាខាងដើមដែលលោកអ្នកប្រាជ្ញទាំងឡាយលោកប្រាប់ថាចិត្តនៃសពបរោះឬចិត្តអ្នកធ្វើបុណ្យសូមឲ្យមានចិត្តនឹងល្អសូមឲ្យមានវាចានឹងល្អសូមឲ្យមានកាយនឹងល្អកាលបើកាយល្អកាលបើវាចាល្អកាលបើចិត្តល្អកាយវាចាចិត្តនេះឯងជាប្រភពញ៉ាំងបុណ្យឲ្យកើតព្រមកាលបើកាយវាចានឹងចិត្តញ៉ាំងបុណ្យឲ្យកើតព្រមហើយម្ចាស់ដើមទានប្រធានដើមបុណ្យញ៉ាំងចេតនាបុណ្យនេះឲ្យកើតឬមួយក៏បំពេញកងការមហាកុសលធ្នាក់តក្កិណានុប្រទានដូចជាក្នុងឱកាសនេះនិងក្នុងថ្ងៃស្អែកកើតហើយលោកអ្នកប្រាជ្ញលោកសំដែងប្រាប់ថាតក្កិណានុប្រទានដែលមានឱកាសសម្រេចផលដល់បុគ្គលអ្នកលះលោកនេះទៅកាន់បរលោកខាងមុខគឺម្ចាស់ដើមទៀនប្រធានដើមបុណ្យឲ្យនៅវត្ថុដែលគាត់បីឲ្យឲ្យនៅវត្ថុដែលគាត់បីឲ្យមានបាយទឹកជាដើមកាលបើម្ចាស់ដើមទៀនប្រធានដើមបុណ្យមានវត្ថុដែលគាត់បីឲ្យមានបាយនិងទឹកជាដើមហើយក៏ផ្ដើមឧទ្ទិសភិក្ខផលមហាកុសលជូនដល់បុព្វការីជួនញាតិការសាច់សាលហិតរបស់ខ្លួនមានឧបាសិកាផូនហួនជាដើមដែលគាត់បានបាក់បែកចែកឋានលះលោកនេះទៅកាន់ប្រាក់លោកខមុកសូមឲ្យលោកមកទទួលអត្ថមនុញ្ញផលអំពីខ្លួនឧបាសិកាហួននោះទៀតសោតកាលបើគាត់បានដឹងថាកូនចៅស្រីប្រុសធ្វើបុណ្យឧទ្ទិសផលជូនទៅឲ្យហើយវិបាកបដិសន្ធិរបស់លោកដែលបានបដិសន្ធិនៅទីណាហើយទីនោះដែលអាចទទួលនៅអត្ថមនុញ្ញផលនេះបានលោកក៏ត្រេកអរអនុមោទនាជាមួយនឹងទានកុសលនេះកាលបើលោកត្រេកអរអនុមោទនាជាមួយនឹងទានកុសលនេះហើយសពបរោះស្រីប្រុសអ្នកគោរពជឿកាន់ព្រះពុទ្ធសាសនាទាំងឡាយបុណ្យកុសលនេះក៏រមែងសម្រាប់ទៅតាមទិសដៅរបស់ខ្លួនជាក់ជាពំខានឡើយដោយឡែកផល្លានិសង្ឃរបស់អ្នកធ្វើបុណ្យរបស់អ្នកមានចិត្តកតញ្ញូកតវេទិតាចំពោះអ្នកលះលោកនេះទៅកាន់ប្រាក់លោកកមុកគឺលោកអ្នកដ៏មានគុណរបស់ខ្លួនលោកអ្នកសពបរោះស្រីប្រុសលោកអ្នកប្រាជ្ញទាំងឡាយលោកថាកតញ្ញូជាមេធរកតញ្ញូជាមេបុណ្យកតញ្ញូជាឫសគល់នៃកុសលធម៌ទាំង4ឬ1កតញ្ញូនេះឯងជាប្រភពដើមចមដែលនាំឲ្យកើតនៅបារមីកូនប្រុសស្រីទាំងអស់គ្នាជាអតិជាតបុត្រដឹងនៅគនោបការៈគុណចំពោះលោកអ្នកដ៏មានគុណធ្វើនៅបដិការៈពោលគឺការតបគុណចំពោះលោកអ្នកដ៏មានគុណបានប្រារព្ធពិធីបុណ្យដូចជាក្នុងឱកាសនេះញ៉ាំងពិធីដ៏មហោឡារឹកនេះឲ្យកើតឡើងហើយមានចិត្តមានចេតនាជ្រះថ្លាក្នុងគុណនៃលោកអ្នកដ៏មានគុណទៀតបុណ្យឬមួយក៏សេចក្តីល្អ
ដែលកើតចេញអំពីចិត្តល្អរបស់កូនចៅស្រីប្រុសនេះរមែងទទួលបានផលតាមលោកអ្នកប្រាជ្ញទាំងឡាយលោកសំដែងប្រាប់ថាបុណ្យរមែងសម្រាប់ដល់បុគ្គលអ្នកឲ្យបុគ្គលអ្នកឲ្យឬមួយក៏បុគ្គលអ្នកធ្វើនៅសេចក្តីល្អរមែងសម្បូរទៅដោយញាតហៅតែញាតសម្បត្តិបុគ្គលអ្នកឲ្យទានបុគ្គលអ្នកដឹងនៅគុណូបការៈគុណចំពោះលោកអ្នកដ៏មានគុណរមែងសម្បូរសបាយដោយភោគៈសម្បត្តិគឺទ្រព្យសម្បត្តិបុគ្គលអ្នកដឹងនៅគុណូបការៈគុណចំពោះលោកអ្នកដ៏មានគុណរមែងមិនមានរោគអរោគ្យសម្បទាបរិបូរដោយមិនមានរោគកូនប្រុសស្រីឬអ្នកធ្វើនៅសេចក្តីល្អអ្នកដឹងនៅគុណូបការៈគុណចំពោះលោកអ្នកដ៏មានគុណរមែងមានអាយុវែងយឺនយូរកូនប្រុសស្រីឬមួយក៏អ្នកដឹងនៅគុណូបការៈគុណចំពោះលោកអ្នកដ៏មានគុណរៀបនឹងជោគតិមិនវង្វេងហើយក្រោយអំពីជោគតិរមែងមានកតិល្អគឺរមែងមានឱកាសបដិសន្ធិនៅក្នុងមនុស្សនិងសួគ៌ទេវលោកនេះហើយអំណាចរបស់បុណ្យនេះហើយអានិសង្សរបស់បុណ្យដូច្នោះកូនចៅស្រីប្រុសគ្រប់គ្នារបស់ឧបាសិកាហ៊ុនដែលមានសន្តានចិត្តចំពោះលោកអ្នកដ៏មានគុណសូមបងអោនកាយបងអោនវាចាបងអោនចិត្តទាំងបព្វចេតនាទាំងមុញ្ញនៈចេតនាទាំងបរាបរៈចេតនាគឺចេតនាមុនការឲ្យទានចេតនាកំពុងឲ្យទាននិងចេតនាឲ្យទានរួចហើយចូលកូនប្រុសនិងកូនស្រីចៅប្រុសចៅស្រីរក្សានៅបរិបត្តិល្អរក្សានៅសេចក្តីល្អឲ្យតាំងនៅក្នុងចិត្តសន្តានរបស់ខ្លួនដើម្បីញ៉ាំងបុណ្យញ៉ាំងកុសលនេះឲ្យតាំងនៅជាប្រក្រតីធ្វើបតានុមោទនាមយៈបុណ្យចែករំលែកនៅបុណ្យកុសលនេះដល់លោកអ្នកដ៏មានគុណផងចែករំលែកបុណ្យកុសលដល់កូនចៅស្រីប្រុសក្រុមគ្រួសារគ្រប់រូបផងចែកនៅបុណ្យកុសលនេះដល់លោកតាលោកយាយអស់លោកអ្នកបងប្អូនស្រីប្រុសឲ្យបានទទួលចំណែកបុណ្យដែលខ្លួនបានបំពេញធ្វើផងចែករំលែកនៅបុណ្យកុសលនេះដល់បុគ្គលដែលខ្លួនគប្បីឲ្យផងបុណ្យកុសលដែលខ្លួនធ្វើការចែកចំណែកដោយសេចក្តីល្អពិតមែននេះរមែងបានសម្រេចទៅតាមទិសដៅរបស់ខ្លួនហើយខ្លួនបាននៅសេចក្តីសុខដោយអានិសង្សដោយអំណាចនៃផលបុណ្យនេះឯងសំដូចជាពុទ្ធដីកាត្រង់ត្រាស់សំដែងទៅសុខោបញ្ញស័កអុជយោអ្នកធ្វើបុណ្យអ្នកចែកបុណ្យអ្នកឲ្យបុណ្យអ្នកមានសេចក្តីល្អក្នុងចិត្តសន្តានរមែងបានសេចក្តីសុខទាំងយប់ទាំងថ្ងៃដូច្នោះឯងសូមអនុមោទនាលោកអ្នកដែលជាម្ចាស់ដើមទានប្រធានដើមបុណ្យស្រីប្រុសគ្រប់រូបមានសទ្ធាទឹកចិត្តចំពោះលោកអ្នកដ៏មានគុណគឺអ្នកស្រីកេតសេងហាវញោមណាញោមកេតសេងហាវអូញោមស្រីបានបើនិងស្វាមីព្រមទាំងកូនចៅលោកកេតសេងហុងញោមណាញោមកេតសេងហុងអូញោមប្រុសប៉ុណ្ណាណានិងភរិយាព្រមទាំងកូនចៅលោកកេតសេងហៀតញោមណាញោមកេតសេងហៀតអូនៅខាងក្រោយប៉ុណ្ណាណានិងភរិយាព្រមទាំងកូនចៅលោកស្រីកេតសេងហឿនញោមណាអូញោមនៅខាងនោះចម្ដានពោនិងស្វាមីព្រមទាំងកូនចៅលោកស្រីកេតសេងហួរនិងស្វាមីព្រមទាំងកូនចៅមួយអន្លើដោយបងប្អូនស្រីប្រុសគ្រប់រូបមានសទ្ធាទឹកចិត្តបំពេញកងការមហាកុសលពលគឺធ្វើសេចក្តីល្អក្នុងឱកាសនេះឧទ្ទិសផលជូនដល់ឧបាសិកាភ័ណ្ឌផងដល់ឧបាសកកេតឆេងផងមួយអន្លើដោយញាតិកាសាលហិតទាំង7សន្តាន
សូមលោកមកទទួលអត្ថមនុញ្ញផលអំពីកូនចៅស្រីប្រុសដែលមានចិត្តល្អធ្វើបុណ្យឧទ្ទិសផលជូនដល់លោកអ្នកដែលមានគុណកំបីឃ្លៀងឃ្លាតទៅជាប្រការដតីឡើយហើយបុណ្យកុសលនេះសូមជួយត្រូវត្រួមកូនចៅស្រីប្រុសទាំងអស់គ្នាលោកយាយលោកតាលោកអាចារ្យអស់លោកអ្នកបងប្អូនស្រីប្រុសគ្រប់រូបសូមបានប្រកបជួបប្រទះនឹងជ័យមង្គលពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈសម្រាប់កើតមានដល់គ្រប់គ្នាកំបីឃ្លៀងឃ្លាតទៅជាប្រការដតីឡើយការសម្ដែងព្រះសទ្ធម្មវិសេសទេសនាក្នុងវរោកាសនេះក៏ស្រួលទៅតាមកាលវេលាថាបញ្ចប់ត្រឹមតែប៉ុណ្ណេះឯងអេវ៉ាំង